អង្គការឃ្លាំមើលសេរីភាពពិភពលោក Freedom House រកឃើញថាសេរីភាពតាមប្រព័ន្ធអ៊ីនធឺណិតនៅប្រទេសកម្ពុជាបានធ្លាក់ចុះដុនដាបយ៉ាងខ្លាំងបំផុតនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះគឺដោយសារតែមានការកើនឡើងនៃការរឹតត្បិតនិងឃ្លាំមើលខ្លាំងពីសំណាក់របបលោកហ៊ុនសែនមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានអេណោះបដិសេធការរកឃើញនឹងការលើកឡើងរបស់អង្គការ The Freedom House នេះលោកថារបបក្រុងភ្នំពេញមិនដែលមានគណិតបិទបៀតការប្រើប្រាស់ឬក៏សេរីភាពនៅលើប្រព័ន្ធអ៊ីនធឺណិតនេះទេយើងនិយាយនឹងប្រតិទិនទៅឲ្យខុសទេពីព្រោះយើងអត់ទាន់មានច្បាប់ណាពាក់ព័ន្ធនឹងការគ្រប់គ្រងអ៊ីនធឺណិតផងហ្នឹងហើយទាំងអស់គ្នានេះប្រឆាំងមតិបានតាមអ៊ីនធឺណិតគ្រប់គ្រាន់រីរដ្ឋបាលធ្វើសិក្សាប្រខ្លួនរបស់ពួកខ្លួននឹងគឺឆ្លើយតបនឹងលទ្ធភាពនៃការប្រើប្រាស់អនឡាញឲ្យស្វែងការប្រាក់ថោកហើយនឹងអាកន្លែងតំបន់មានអ៊ីនធឺណិតហ្នឹងធ្វើចង់ពេញមករាជធានីកម្ពុជាដូច្នេះអាចំហោនេះមិនមែនបានគេថារីរដ្ឋបាលមានកម្រិតតបតិក្នុងការប្រើប្រាស់សេរីភាពនៅលើអនឡាញទេចំណុចទី2កុំច្រឡំថាសេរីភាពក្នុងការប្រើប្រាស់អនឡាញទៅជាការប្រមាថទៅជាញុះញង់ឲ្យកើតខណ្ឌការអនុគ្រឹះដាច់ចលៃដូចច្បាប់បានចែងច្បាស់បារបាយការណ៍អង្គការ Freedom House បានផ្សាយកាលពីថ្ងៃទី1ខែវិច្ឆិកានោះបានរកឃើញថាក្រោមការគ្រប់គ្រងបែបផ្ដាច់ការរបស់របបលោកហ៊ុនសែនប្រទេសកម្ពុជាបានបង្ការការបង្កើនការបង្ក្រាបមកលើក្រុមអ្នករិះគន់តាមប្រព័ន្ធអ៊ីនធឺណិតស្របពេលដែលការធ្វើវិសោធនកម្មទៅលើច្បាប់ស្ដីពីទូរគមនាគមន៍និងក្រមព្រហ្មទណ្ឌកាលពីឆ្នាំ2015និងឆ្នាំ2018នោះបានបណ្ដាលឲ្យមានការកើនឡើងករណីចាប់ខ្លួនអ្នកបញ្ចេញមតិពាក់ព័ន្ធទៅនឹងរឿងនយោបាយនៅលើបណ្ដាញសង្គមនិងគេហទំព័រសារព័ត៌មានកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសចំនួន5ដែលបានធ្លាក់ចុះដុនដាបខ្លាំងបំផុតខាងផ្នែកសេរីភាពតាមប្រព័ន្ធអ៊ីនធឺណិតនេះនៅក្នុងចំណោមប្រទេសសរុបចំនួន65ដែលអង្គការ Freedom House ធ្វើការវិដំឡៃសម្រាប់ឆ្នាំ2018នេះលោកផៃស៊ីផានទទួលស្គាល់ថាពិតជាមានការដាក់ប្រព័ន្ធឃ្លាំមើលឬក៏ឆ្លប់យកការតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាពិតមែនក៏ប៉ុន្តែលោកថាការធ្វើដូច្នេះគឺជាផ្នែកមួយដើម្បីការពារសន្តិសុខជាតិអពីអំពើភេរវកម្មឬក៏មិនអោយកម្ពុជាខ្លាយទៅជាសមរភូមិសង្គ្រាមតែប៉ុណ្ណោះឯងហើយនឹងមិនមានការភ័យខ្លាចណាមួយពីពលរដ្ឋកម្ពុជាសាមញ្ញនោះទេអានេះដើម្បីការងារសង្គមជាតិបាទថារដ្ឋមិនចម្រៀនដែរប្រព័ន្ធហ្នឹងអង់គ្លេសចំណាយលុយរដ្ឋលៀនខោនសម្រាប់ទៅកម្លាំងអីប្រព័ន្ធហ្នឹងដូច្នេះមានតែពួកមានខ្លួនមានតែពួកឧទានមានតែពួកភេរវកម្មហើយព្រួយខ្លាចនឹងអាការៈដាក់នេះឯងចំពោះវិជីវរដ្ឋសម័យគឺអត់មានព្រួយខ្លាចព្រួយខ្លាចទេគេអាចទៅចេញមតិសម័យខំដែរក្នុងការតបតាំងមតិនឹងឯងបាទបាទផ្ទុយពីការអះអាងរបស់លោកផៃស៊ីផាននេះរបាយការណ៍របស់អង្គការ Freedom House គូបញ្ជាក់ទៀតថាមានការកានឡើងការរដ្ឋបတ်សិទ្ធិសេរីភាពខ្លួនឯងខណៈដែលសកម្មជននិងអ្នកប្រើប្រាស់ទូទៅមានការភ័យខ្លាចនឹងការសងសឹកស្របពេលដែលមានការបង្កើនការឃ្លាំមើលកាន់តែខ្លាំងតាមប្រព័ន្ធអ៊ីនធឺណិតពីសំណាក់របបក្រុងភ្នំពេញជាក់ស្ដែងនៅមុនព្រឹត្តិការណ៍បោះឆ្នោតខែកក្កដាគណៈបកកណ្ដាលអំណាចបានធានាជាជំនះរបស់ខ្លួនតាមរយៈការបំផិតបំភ័យនិងការចាប់ខ្លួនគូបដិបកនយោបាយរបស់ខ្លួននឹងការរដ្ឋបတ်សេរីភាពរបស់ពួកគាត់នៅលើប្រព័ន្ធអ៊ីនធឺណិតនេះរបបក្រុងភ្នំពេញបានបិទ website សារព័ត៌មានមួយចំនួនស្របពេលដែលអ្នករិះគន់របបនេះនិងអ្នករិះគន់ព្រះមហាក្សត្រនៅតាមបណ្ដាញអ៊ីនធឺណិតក៏ត្រូវបានរបបនេះចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់អ្នកនាំពាក្យនាយកតកទូរគមនាគមន៍កម្ពុជាលោកអឹមវុធាថ្លែងការពីចំពោះការបិទ website ព័ត៌មាននៅក្នុងនិមន្តការបោះឆ្នោតដោយអះអាងថាធ្វើឡើងស្របតាមច្បាប់របស់កោជបដើម្បីធានាការស្ងប់ស្ងាត់ផ្នែកនយោបាយនៅមួយថ្ងៃមុនថ្ងៃបោះឆ្នោតតែប៉ុណ្ណោះមុនពេលបោះឆ្នោតអានឹងគឺជាកោជបផ្សព្វផ្សាយគ្រប់ប្រព័ន្ធសារព័ត៌មានអីទាំងអស់គ្រប់បណ្ដាញគ្រប់អីទាំងអស់ត្រូវផ្អាកមួយថ្ងៃនៅថ្ងៃសោះអានឹងអញ្ចឹងតាពីអនុវត្តបែបហ្នឹងតាមានការរឹតត្បិតអីគេហ្នឹងព្រោះច្បាប់កោជបគឺគេបានថ្ងៃស្ងប់ស្ងាត់គឺអត់មានធ្វើអីដែលប៉ះពាល់នឹងរឿងការផ្សាយអ្វីដែលប៉ះពាល់នឹងរឿងពាក់ព័ន្ធនឹងការបោះឆ្នោតហ្នឹងបើអង្គការ Freedom House រកឃើញទៀតថាការចែកចាយព័ត៌មានមិនពិតនិងការឃោសនាតាមប្រព័ន្ធអ៊ីនធឺណិតកំពុងតែបំពុលព័ត៌មាននៅលើលំហសាធារណៈមួយនេះហើយថាក្រមប្រទេសមួយចំនួនកំពុងធ្វើដំណើរឆ្ពោះទៅរកប្រព័ន្ធគ្រប់គ្រងផ្ដាច់ការតាមបែប Digital ដោយយកតាមគំរូតាមប្រទេសកុម្មុយនីសចិនតាមរយៈការរឹតបន្តឹងខ្លាំងនឹងការប្រើប្រាស់ប្រព័ន្ធឃ្លាំមើលឬក៏ឆ្លប់យកការដោយស្វ័យប្រវត្តិ
របាយការណ៍ក៏បានឲ្យដឹងទៀតថាក្រុមហ៊ុនចិនបានផ្ដល់ដល់បណ្ដារដ្ឋាភិបាលនានាដែលល្បីខាងរំលោភសិទ្ធិមនុស្សនៅលើពិភពលោកនឹងឧបករណ៍បច្ចេកវិទ្យាទំនើបចុងក្រោយដើម្បីជំនួយដល់ប្រតិបត្តិការឃ្លាំមើលឬក៏ឆ្លប់យកការអ្នកប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនេះបាទលោកនាងជាទីមេត្រីអ្នកជំនាញផ្នែកសារព័ត៌មានជំរុញឲ្យរបបក្រុងភ្នំពេញវែកមុខចាប់ឃាតករនិងអ្នកដែលពាក់ព័ន្ធដែលបានធ្វើឃាតសម្លាប់អ្នកសារព័ត៌មានជាង10អ្នកកាលពីពេលកន្លងទៅឲ្យយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់នាយកផ្នែកប្រព័ន្ធផ្សព្វផ្សាយរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកណប់វីក៏សម្គាល់ឃើញថាអំពើនីតិរដ្ឋនេះបានជះឥទ្ធិពលអាក្រក់ដល់សេរីភាពព័ត៌មាននិងយុត្តិធម៌សង្គមនៅកម្ពុជាយើងឃើញថានៅមានភាពយឺតយ៉ាវនៅក្នុងការសង្កេតការផ្ដល់ជូនយុតិធម៌អញ្ចឹងហើយចំណុចនេះដែលយើងទាមទារឲ្យមានការពន្លឿនការសង្កេតមួយប្រកបដោយឯករាជ្យដើម្បីផ្ដល់ជូនយុតិធម៌ជូនដល់អ្នកសាស្ត្រានិងក្រុមគ្រួសារគាត់ពីជនរងគ្រោះហ្នឹងហើយនឹងបញ្ចប់នៅនីតិរដ្ឋនៃអក្រិតកម្មប្រឆាំងអ្នកសាស្ត្រានៅក្នុងប្រទេសយើងណាពីព្រោះអ្វីដែលជាការជឿជាក់គឺយើងយល់ថាការងាររបស់អ្នកសាស្ត្រានគឺការងារគាត់នៅដើម្បីជួយផ្ដល់នៅតតភាពពិតនៅក្នុងសង្គមពីក្រុមអាជ្ញាធរទៅសាធារណជនឲ្យគាត់បានយល់បានដឹងអញ្ចឹងនិយាយជារួមគឺមិនគួរណាអ្នកសាព័ត៌មានត្រូវបានយកធ្វើជាសត្រូវទេបាទបាទចាប់តាំងពីឆ្នាំ1994អ្នកកសែតចំនួន13អ្នកហើយត្រូវបានឃាតករសម្លាប់អង្គការសង្គមស៊ីវិលរកឃើញថាជនរងគ្រោះចំនួន12នាក់នៅក្នុងចំណោម13នាក់នោះត្រូវបានធ្វើឃាតអំឡុងពេលដែលពួកគាត់ធ្វើសកម្មភាពរាយការណ៍ព័ត៌មានប៉ះពាល់ដោយផ្ទាល់ដល់បុគ្គលមានអំណាចនៅកម្ពុជានៅក្នុងនោះមាន5នាក់ធ្វើការឲ្យកាសែតរិះគន់គណៈបកកណ្ដាលអំណាចនិង7នាក់ផ្សេងទៀតធ្វើការស៊ើបអង្កេតនិងរាយការណ៍អំពីអំពើពុករលួយពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់នៅក្នុងជួររបបលោកហ៊ុនសែននិងស្ថាប័នយោធាប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនប៊ូណាក៏សម្គាល់ថានៅក្នុងសំណុំរឿងឃាតកម្មលើអ្នកសារព័ត៌មាននេះសមត្ថកិច្ចតែងតែអះអាងថាខ្លួននៅតែបន្តការស៊ើបអង្កេតសំណុំរឿងទាំងនេះក៏ប៉ុន្តែអាជ្ញាធរមិនបានបង្ហាញលទ្ធផលនៃការស៊ើបអង្កេតរបស់ខ្លួននៅឡើយអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនឯណោះក៏បានថ្លែងថាករណីឃាតកម្មលើអ្នកសារព័ត៌មាននេះមិនមែនជាអំពើនីតិរដ្ឋភាពទេព្រោះអាជ្ញាធរកំពុងបន្តនីតិវិធីស៊ើបអង្កេតនៅឡើយកាលពីថ្ងៃទី1ខែវិច្ឆិកាក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ចំនួន42បានចេញសេចក្តីថ្លែងការណ៍មួយរួមគ្នាដើម្បីអំពាវនាវឲ្យអាជ្ញាធរនឹងបង្កើនការប្រយុទ្ធប្រឆាំងនឹងអំពើនីតិរដ្ឋភាពនៅកម្ពុជាជាពិសេសគឺអំពើនីតិរដ្ឋភាពទៅលើអ្នកសារព័ត៌មាននិងសកម្មជនសង្គមមួយចំនួនដែលត្រូវបានកិត្តកោសម្លាប់ហើយមិនទាន់មានយុត្តិធម៌បាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងសេរីភាពសារព័ត៌មាននិងសារៈសំខាន់នៃវិស័យសារព័ត៌មាននៅកម្ពុជានេះដែរពេលនេះយើងនឹងមានវាគ្មិនរបស់យើងដែលចូលមកក្នុងស្ទូឌីយោផ្ទាល់របស់យើងតែម្ដងខ្ញុំនឹងសម្ភាសផ្ទាល់ជាមួយនឹងលោកអូនភៀបអតីតអ្នកយកព័ត៌មានរបស់កាសែត The Cambodia Daily ដែលលោកកំពុងតែមានវត្តមាននៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីជៀសពីការធ្វើទុកបុកម្នេញនៅឯប្រទេសកម្ពុជានៅក្នុងអាជីពជាអ្នកយកព័ត៌មាននៅសារព័ត៌មានមួយនេះបាទសូមជម្រាបសួរលោកអូនភៀបបាទជម្រាបសួរលោកណារ៉េតបាទបាទអរគុណលោកអូនភៀបឥឡូវនេះដោយសារតែលោកធ្វើការនៅក្នុងវិស័យសារព័ត៌មាននឹង30ឆ្នាំទៅហើយស្ទើរតែស្មើនឹងអាយុខ្ញុំទៅហើយនៅក្នុងការដែលលោកបំពេញវិជ្ជាជីវៈនៅក្នុងវិស័យសារព័ត៌មានក៏ប៉ុន្តែទោះជាយ៉ាងណាក្តីនឹងគឺដោយសារតែការធ្វើទុកបុកម្នេញនឹងធ្វើឲ្យលោកត្រូវរសាត់ចាកឆ្ងាយពីមាតុភូមិដែលជាទីស្រឡាញ់របស់លោកហើយมันអាចបន្តកិច្ចការងារនេះបានរលូនតទៅទៀតទេខ្ញុំចង់ងាកមកពីរឿងខ្ញុំឆ្លេះពីរឿងការចាក់ចែងក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើអាជីពជាអ្នកសារព័ត៌មានរបស់លោកកន្លងមកហ្នឹងក្រៅតែពីត្រូវភៀសខ្លួនមុននឹងភៀសខ្លួនមកនេះហ្នឹងគឺជួបឧបសគ្គអ្វីខ្លះដែរបាទនៅក្នុងការងារបាទអូបាទបាទអរគុណច្រើនបាទចំពោះសំណួរនេះក្នុងកំឡុងពេលដែលខ្ញុំបំពេញការងារជាអ្នកសារព័ត៌មាននៅកាសែត Cambodia Daily រយៈពេល7ឆ្នាំពីឆ្នាំ2011រហូតមកដល់ឆ្នាំ2017រហូតដល់កាសែតនឹងដែលត្រូវបានរដ្ឋាភិបាលបិទទ្វារហ្នឹងណាហើយខ្ញុំតែងតែទៅសេពាក់ព័ន្ធទៅនឹងរឿងនយោបាយក្នុងនោះគឺមានអំពើពុករលួយរបស់រដ្ឋាភិបាលដែលកើតចេញពីការកាប់ព្រៃឈើការនាំចេញឈើទៅប្រទេសចិនទៅប្រទេសវៀតណាមជាដើមអញ្ចឹង
ពីមួយថ្ងៃទៅមួយថ្ងៃគឺយើងទៅសេច្រើនពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលដែលគាត់ចេះតែផ្ដល់ការការពារតែឲ្យឈ្មួញកាប់ឈើនៅរកស៊ីឈើទាំងនោះដោយសារអីដោយសារតែពួកគាត់គាត់ថាបានលុយបានកាក់ពីឈ្មួញអស់ទាំងនោះអញ្ចឹងនៅពេលដែលយើងទៅសេហើយអញ្ចឹងទៅស្អែកឡើងគេទេមកគេសុំឲ្យយើងកែតម្រូវអត្តបទថាតសេពីណាពីណីអីអញ្ចឹងអត់មានវិជាជីវៈអីពិតប្រាកដអីអញ្ចឹងជាដើមអញ្ចឹងគេស្ដីគេថាឲ្យយើងឯងយើងនឹងចេះតែអត់ធ្មត់ទៅដើម្បីអីដើម្បីថាឲ្យគេឆ្លើយនៅសំណួររបស់យើងឯងបើមិនជាយើងតឡងតងតាំងដាក់គេក៏គេមិនឆ្លើយដល់យើងណាអញ្ចឹងទីបំផុតគឺយើងសម្រេចបានជោគជ័យបើទោះបាត់ថាគេជួនកាលទៅគេគម្រាមប្តឹងយើងអញ្ចឹងទៅហើយណាបើមិនជាយើងមិនកែប្រែទេតែដោយសារតែយើងមានផោះតាងគ្រប់គ្រាន់របស់យើងក្នុងពេលដែលសម្ភាសម្ដងម្ដងគឺយើងមានខ្សែអាត់របស់យើងបាទអញ្ចឹងត្រង់ហ្នឹងឯងដែលពួកគាត់ធ្វើអីមិនបានគាត់បានតែមកជេរស្ដីយើងតាមទូរស័ព្ទហើយគម្រាមថាប្តឹងអីអញ្ចឹងជាដើមបាទបាទបាទលោកអូនភាពបាទស្ដាប់ទៅការងារវិជ្ជាជីវៈជាអ្នកសារព័ត៌មានដែលរាយការណ៍អំពីអំពើពុករលួយកាប់ព្រៃឈើសោកប៉ាន់អីហ្នឹងគឺគ្រោះថ្នាក់ហើយមានសារគម្រាមកំហែងលំបាកណាស់ហើយអ្វីក៏លោកអូនភាពជ្រើសរើសយកវិធីនៅក្នុងការផ្សព្វផ្សាយព័ត៌មានមួយដែលគ្រោះថ្នាក់ដល់ខ្លួនគ្រោះថ្នាក់ដល់ក្រុមគ្រួសារមិនផ្សាយព័ត៌មានដោយអ្វីដែលអ្នកស្រីប៊ុនរនីដែលទៅតែស្នើទៅឲ្យខាងវិស័យសារព័ត៌មានថាហេតុអីក៏មិនផ្សាយពីរឿងបច្ចុះសីមាការធ្វើបុណ្យទានសមិទ្ធិផលរបស់របបលោកហ៊ុនសែនបានកសាងផ្សេងផ្សេងហ្នឹងហេតុអីបានជាមកជ្រើសរើសយកវិធីដល់គ្រោះថ្នាក់នេះទៅវិញបាទបាទអរគុណចំពោះសំណួរនេះខ្ញុំយល់ថារយៈពេលកន្លងមករដ្ឋាភិបាលគាត់មានបណ្ដាញសារព័ត៌មានក្នុងស្រុកច្រើនណាស់ហើយសារព័ត៌មានទាំងនោះគឺសិតតែជាអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលរបស់គាត់អញ្ចឹងសារព័ត៌មានឯករាជ្យវាមានតិចតួចណាស់មានតែ2 3តែប៉ុណ្ណឹងទេហើយអញ្ចឹងយើងគ្រាន់តែចង់ថាយើងក្នុងនាមជាអ្នកសារព័ត៌មានឯករាជ្យយើងចង់ផ្សាយអ្វីដែលជាការពិតជូនដល់ប្រជាពលរដ្ឋដល់មហាជនដែលគាត់លងឹតលងងដែលគាត់មិនបានដឹងពីបញ្ហាតតិភាពសង្គមថាតើរឿងពិតនៅក្នុងប្រទេសកម្ពុជាវាយ៉ាងម៉េចណាហើយប្រៃឈើនឹងវាកាត់ដល់ណាហើយអ្នកណាជាអ្នកប្រព្រឹត្តណាអញ្ចឹងយើងចង់ឲ្យប្រជាពលរដ្ឋនឹងគាត់បានយល់ច្បាស់ពីបញ្ហានឹងហើយអារឿងដែលថានិយាយពីរឿងល្អនឹងយើងមិនមែនថាយើងមិនបាននិយាយយើងបាននិយាយគ្រាន់តែថារឿងនេះយើងគួរតែទុកឲ្យទៅសារព័ត៌មានក្នុងស្រុកដែលគ្រប់គ្រងរដ្ឋាភិបាលរបស់គាត់នឹងពួកគាត់នឹងបានបំពេញការងារនឹងរួចទៅហើយអញ្ចឹងយើងមិនចង់ថាធ្វើតដែលទៅលើតការងារមួយនឹងទេអញ្ចឹងយើងទុកឲ្យពួកគាត់នឹងផ្សាយតែរឿងដែលអ្វីដែលល្អសម្រាប់រដ្ឋាភិបាលទៅហើយយើងនិយាយអ្វីដែលជាការពិតពលរដ្ឋប្រជាពលរដ្ឋក៏អត់ចង់ដឹងថាអូសម្ដេចនាយករដ្ឋមន្ត្រីអញ្ជើញទៅចោះសួរសុកទុកណាជួបកម្មកអីអញ្ចឹងជាដើមរដ្ឋមន្ត្រីនេះអញ្ជើញយកអំណោយយកអីជូនប្រជាពលរដ្ឋប៉ុណ្ណេះគ្រួសារអីអញ្ចឹងប្រជាពលរដ្ឋក៏អត់ចង់ដឹងទេរឿងអស់ហ្នឹងក៏គាត់ចង់ដឹងថាអស្រុកទេអ្នកអរិយប្រពើពុករលួយនឹងរបៀបម៉េចណាហើយរដ្ឋាភិបាលហ្នឹងបានចាត់វិធានការដែរទេហើយមកទល់ពេលនេះថាតើប្រៃឈើណាខ្លះដែលត្រូវបានកាប់បំផ្លាញហើយអ្នកណាជាអ្នកប្រព្រឹត្តណាគាត់ចង់ដឹងរឿងអញ្ចឹងបាទអរលោកអូនភៀបខ្ញុំចាប់អារម្មណ៍ចំណុចមួយដែលលោកមានប្រសាសន៍តាក់ទងជាមួយនឹងការដែលត្រូវនិយាយរឿងពិតដើម្បីឲ្យប្រជាពលរដ្ឋលោកបានដឹងធម្មតាពាក្យពិតនឹងវារែងស្លែងវារៀមពិបាកនឹងទទួលយកណាស់ចំពោះការពិតមួយចំនួនដោយថាលោកផ្សព្វផ្សាយពីព័ត៌មានរឿងការកាប់បំផ្លាញព្រៃឈើដែលមែនតើទៅគឺជារឿងដែលខាងរបបលោកហ៊ុនសែនព្យាយាមមិនចង់ឲ្យផ្សព្វផ្សាយបានលើក៏ប៉ុន្តែលោកមានប្រសាសន៍មួយទៀតគឺរឿងអំពីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានតិច
នៅក្នុងប្រព័ន្ធផ្សព្វផ្សាយស្រុកខ្មែរមានច្រើនណាស់គឺវិទ្យុទូរទស្សន៍វិទ្យុនោះមានដល់តែជាង200ប៉ុស្តិ៍ហើយណោះនៅពេលដែលរដ្ឋាភិបាលផ្សាយចុងប្រកាសចុងក្រោយហ្នឹងហើយឥឡូវហ្នឹងកាសែត The Cambodia Daily ហ្នឹងឃើញថាមានលទ្ធភាពអាចផ្សាយព័ត៌មានមួយជ្រុងទៀតដែលប្រព័ន្ធផ្សព្វផ្សាយឃោសនារបស់លោកហ៊ុនសែនមិនផ្សាយនោះដែលមានវត្តមាននៅប្រទេសកម្ពុជាហ្នឹងក៏បិទបាត់ទៅហើយហើយលោកហ្នឹងក៏ត្រូវនិរទេសខ្លួនមកដល់ពេលនេះតើបើចំពោះលោកថាតើការដែលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយបែបនេះនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានតិចតួចបែបនេះវាជាការខាត់បងអ្វីខ្លះសម្រាប់ជាតិខ្មែរបាទបាទវាជាការខាត់បងធំធេងណាស់សម្រាប់ស្រុកខ្មែរយើងពីព្រោះថាធម្មតាប្រទេសណាក៏ដោយគឺគេតែងតែមានសារព័ត៌មានឯករាជ្យដើម្បីជួយបំភ្លឺផ្លូវដល់ប្រជាពលរដ្ឋបំភ្លឺផ្លូវណែនាំដល់រដ្ឋាភិបាលថាអូឥឡូវទៅផ្លូវនោះខុសហើយណែយើងគួរតែមកផ្លូវនេះវិញអញ្ចឹងគាត់គួរតែយកមកថ្លឹងថ្លែងមើលថាតើសារព័ត៌មានដែលផ្សាយហ្នឹងវាត្រឹមត្រូវដល់អត់វាសមរម្យដែរអត់អញ្ចឹងគាត់គួរតែយកមកពិចារណាមិនថាអេឲ្យតែគេរិះគន់សិតតែគេនឹងប្រឆាំងទាំងអស់នោះទេបាទអញ្ចឹងគាត់ខ្ញុំគិតថាការដែលគាត់បិទសារព័ត៌មានឯករាជ្យនេះគឺមានផលវិបាកធ្ងន់ធ្ងរណាស់សម្រាប់ស្រុកខ្មែរព្រោះគាត់ចេះតែធ្វើហើយយើងដូចគាត់ពោលថាធ្វើទៅគាត់អត់ដឹងថាកំហុសថាគាត់ធ្វើនឹងវាខុសដល់ប៉ុណ្ណាទេបាទព្រោះពីព្រោះអីព្រោះអត់មានអ្នកជួយរិះគន់បាទអញ្ចឹងគាត់គួរតែដឹងគុណដល់អ្នកដែលរិះគន់នឹងផងទៅព្រោះដើម្បីឲ្យដឹងថាគាត់មានកំហុសអីខ្លះឥឡូវយើងមើលថាក្នុងរបបប៉ុលពតក្នុងរបបប៉ុលពតយើងមើលទៅថាអត់មានសោះហើយសារព័ត៌មានណាសូមបីតែម្នាក់ក៏គ្មានផងបាទអញ្ចឹងទោះបីតែរបបនោះកាប់សម្លាប់ប្រជាពលរដ្ឋដល់ទៅ3លាននាក់ណាអត់ទាន់មានសហគមន៍អន្តរជាតិណាដឹងឮទេដោយសារអីដោយសារវាអត់មានអាព័ត៌មានក្នុងស្រុកហ្នឹងបាទអញ្ចឹងដល់ពេលឥឡូវគាត់ចាប់ផ្ដើមបិទអាសារព័ត៌មានឯករាជ្យហ្នឹងហើយអាសារព័ត៌មានក្នុងស្រុកហ្នឹងបើផ្សាយស្រួលមិនស្រួលហ្នឹងគឺគ្រោះថ្នាក់ទៀតបាទគ្រោះថ្នាក់ទៀតបាទអញ្ចឹងត្រង់ហ្នឹងហើយដែលថារដ្ឋាភិបាលគាត់កាន់តែគេថាដើរកាន់តែខុសធ្ងន់ទៅធ្ងន់ទៅណាគាត់ចង់ថាមិនឲ្យមានព័ត៌មានអ្វីដែលនិយាយអ្វីដែលជាការពិតទង្វើរបស់ខ្លួនដែលគាត់ធ្វើការពិតទៅថាវាយ៉ាងម៉េចហ្នឹងគឺមិនចង់ឲ្យមានរឿងអស់ហ្នឹងធ្លាក់ទៅដល់អន្តរជាតិទេព្រោះតែបើដល់ដៃអន្តរជាតិទៅអន្តរជាតិគេមិនមែននៅស្ងៀមទេគេជួយប្រទេសដែលជួបបញ្ហាប្រទេសដែលនៅកំពុងអភិវឌ្ឍហ្នឹងបាទជាពិសេសគឺលទ្ធិប្រជាធិបតេយ្យហ្នឹងឯងបាទតតងជាមួយនឹងលទ្ធិប្រជាធិបតេយ្យធម្មតានៅក្នុងសសរស្ដំនៅក្នុងប្រជាធិបតេយ្យហ្នឹងគឺប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងឯងលោកអូនភៀបចុះបើសិនជាលោកបានធ្វើការ30ឆ្នាំតហើយហើយដោយសារការរងការធ្វើទុកបុកម្នេញលោកត្រូវរសាត់ចាក់ឆ្ងាយពីមាតុប្រទេសបែបនេះលោកគិតថានៅចង់បន្តទៀតទេទោះលំបាកបែបនេះអញ្ចឹងបន្តអាជីពហ្នឹងទៀតទេហើយបើបន្តហ្នឹងគឺដោយមូលហេតុអីទៀតបាទបាទខ្ញុំខ្ញុំធ្វើការចូល30ឆ្នាំមកហើយតាំងពីឆ្នាំ88មកម៉េះអញ្ចឹងខ្ញុំស្រឡាញ់វិជ្ជាជីវៈរបស់ខ្ញុំណាស់បាទខ្ញុំនៅតែបន្តខ្ញុំនៅតែស្រឡាញ់ខ្ញុំនៅតែបន្តអាជីពរបស់ខ្ញុំជាអ្នកកសែតដោយសារតែខ្ញុំស្រឡាញ់វិជ្ជាជីវៈរបស់ខ្ញុំហ្នឹងណាហើយបញ្ហាមួយទៀតគឺយើងមើលឃើញស្រាប់ហើយបើសិនជាគ្រាន់តែយើងជួបបញ្ហាប៉ុណ្ណឹងគេប្តឹងផ្ដាល់យើងចង់យកយើងទៅដាក់គុកប៉ុណ្ណឹងយើងនាំគ្នាភ័យខ្លាចអញ្ចឹងអ្នកផ្សេងផ្សេងទៀតអ្នកណាតែគេហ៊ានធ្វើតទៅទៀតទៅបើយើងមួយខ្លាចពីរខ្លាចអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋដែលគាត់នៅក្នុងស្រុកជាង14លានអ្នកហ្នឹងតើគាត់បានព័ត៌មានអ្វីដែលស្វែងយល់ពីការពិតថាអូស្រុកខ្មែរវាយ៉ាងម៉េចទៅហើយអញ្ចឹងមានតែយើងបងយើងទាំងអស់គ្នាហ្នឹងហើយដែលយើងរួមដៃគ្នាទៅហើយយើងផ្សាយអ្វីដែលជាការពិតដើម្បីឲ្យប្រជាពលរដ្ឋគាត់បានយល់ដឹងពីបញ្ហាហ្នឹងផងលោកអូនភៀបតាក់ទងជាមួយនឹងសេរីភាពនៅក្នុងការផ្សព្វផ្សាយនេះគឺអ្នកនាំពាក្យរបបលោកហ៊ុនសែនលោកផៃសិផានថ្ងៃហ្នឹងលោកមានប្រសាសន៍ថាសេរីភាពនៅផ្សាយព័ត៌មាននៅប្រទេសកម្ពុជាទាំងតាមប្រព័ន្ធឃោសនាប្រព័ន្ធ social media គឺបណ្ដាញផ្សព្វផ្សាយសង្គមផងដូចជា Facebook ដូច YouTube អីហ្នឹងគឺគ្មានការរឹតបន្តឹងសិទ្ធិសេរីភាពអីផងអ្នកដែលរងការរឹតបន្តឹងសិទ្ធិសេរីភាពដែលមានអារម្មណ៍បែបហ្នឹងគឺមានតែពួកឧទាមឬពួកដែលជនអកតេដែលថាមើលឃើញចំណុចអាក្រក់ពីរដ្ឋាភិបាលតើលោកគ្រប់គ្រងការលើកឡើងបែបនេះដែរទេបាទ
ខ្ញុំមិនបាទចំពោះខ្ញុំមិនគ្រប់គ្រងទៅលើកំណត់របស់គាត់ទេដោយសារតែដូចខ្ញុំលើកឡើងអំបញ្ញមិនអញ្ចឹងថាគាត់អត់ចង់ឲ្យមានអ្នកសារព័ត៌មានក៏ដោយប្រជាពលរដ្ឋណាដែលរិះគន់ទង្វើរបស់រដ្ឋាភិបាលហ្នឹងណាថាដូចខ្ញុំលើកឡើងពីដើមនោះថាកន្លងមកណារបបប៉ុលពតដោយសារតែណាដោយសារតែអត់មានអាសារព័ត៌មានហ្នឹងហើយដែលធ្វើដោយបណ្ដាលឲ្យមានការកាប់សម្លាប់ដល់ទៅជាង3លានអ្នកអញ្ចឹងការដែលគាត់លើកណានេះគឺវាធ្ងន់ធ្ងរណាស់ចំពោះស្រុកខ្មែរណាបាទគាត់មិនគួរធ្វើរបៀបហ្នឹងគាត់គួរតែទុកឲ្យមានសារព័ត៌មានឯករាជ្យហ្នឹងដើម្បីជួយណែនាំបំភ្លឺផ្លូវដល់រដ្ឋាភិបាលផងក៏ដូចប្រជាពលរដ្ឋផងហើយបើសិនជាថាផ្សាយថាល្អល្អថ្ងៃនេះឯអដាមនេះឯអដាមនោះចោះសួរសុកទុកនាំអំណោយចែកអីតែប៉ុណ្្នឹងចប់បាទចុះអារឿងដែលតតភាពសង្គមផ្សេងផ្សេងទៀតនោះតើតើគាត់ធ្វើម៉េចនឹងគាត់បានដឹងទៅបើអស់មានអាសារព័ត៌មានឯករាជ្យនឹងបាត់ហើយផ្សាយអ្នកដែលប្រជាពលរដ្ឋឬមួយក៏គេហៅថានិស្សិតអីហ្នឹងមានមតិតាម Facebook តាមអីហ្នឹងมันរួចខ្លួនពី10នាទីទេអាចគេនឹងចាប់ខ្លួនភ្លាមតែម្ដងបាទយើងមើលទៅហាក់ដូចជាផ្ដាច់ការណាបើយើងគិតទៅណាបាទបាទគាត់មិនគួរបិទសេរីភាពបែបហ្នឹងពេកទេបាទលោកអូនភៀបតតងជាមួយនឹងសេរីភាពសារព័ត៌មានដដែលនេះបើយើងមើលនៅក្នុងប្រទេសប្រជាធិបតេយ្យប្រព័ន្ធផ្សព្វផ្សាយនឹងគឺជាអង្គមួយនៅក្នុងចំណោមអង្គទាំង3បើន័យថានីតិប្រតិបត្តិនីតិបញ្ញត្តិនិងប្រព័ន្ធតុលាការនឹងគឺដំណើរឯករាជ្យហើយរហូតតតែមានប្រព័ន្ធផ្សព្វផ្សាយនឹងគឺជាអ្នកដែលជាកញ្ចក់ដូច្នេះលោកនៅតែយល់ថាការដែលគ្មានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងធ្វើឲ្យរដ្ឋាភិបាលនឹងអាចទៅជិះសេះលែងដៃទេមិនអាចនឹងឃើញអំពីចំណុចវិជ្ជមានរបស់ខ្លួនឬក៏យ៉ាងម៉េចទៅបាទបាទបាទវាជារឿងបាទវាជារឿងពិតបាទវាជារឿងពិតដែលថាបើមិនមានសារព័ត៌មានឯករាជ្យទេអាចរដ្ឋាភិបាលនឹងគាត់ធ្វើអ្វីស្រេចតានឹងចិត្តហ្នឹងណាវាអត់មានដាក់ជួយបំភ្លឺផ្លូវគាត់បាទអញ្ចឹងប្រទេសណាក៏ដោយគឺគេតែងតែមានសារព័ត៌មានឯករាជ្យហ្នឹងហើយមិនអត់ទេត្រូវតែមានបាទបើមិនជាអត់មានប្រទេសនោះគឺថាជួបបញ្ហាច្រើនណាស់ជាពិសេសប្រជាពលរដ្ឋនោះគាត់បានគាត់ធ្វើម៉េចនឹងបានដឹងទៅបើសារព័ត៌មានក្នុងស្រុកផ្សាយតែពីរឿងតែឯអាដាមនេះឯអាដាមនោះចុះយកព័ត៌មានអីចែកអំណោយអីតែប៉ុណ្ណឹងហ្នឹងបាទអើដោយសារពេលវេលាយើងខ្លីលោកអូនភៀបតើបើសិនជាលោកចង់ផ្ដល់អនុសាសន៍ឬក៏ចង់ឲ្យមានការកែប្រែនៅក្នុងអវ័យដែលជាការរដ្ឋបတ်សិទ្ធិសេរីភាពតើលោកចង់ផ្ដល់ជាអនុសាសន៍អវ័យដល់រដ្ឋាភិបាលបាទជាគំនិតខ្ញុំបាទខ្ញុំចង់ឲ្យរដ្ឋាភិបាលនឹងពិចារណាឡើងវិញដោយអនុញ្ញាតឲ្យសារព័ត៌មានឯករាជ្យនឹងគឺថាដំណើរការឡើងវិញនៅក្នុងស្រុកខ្មែរនឹងហើយមិនគួរនឹងរដ្ឋបတ်សេរីភាពក្នុងការសរសេរក៏ដូចជាប្រជាពលរដ្ឋឯគាត់ចង់បញ្ចេញមតិយោបល់តាមអនឡាញតាម Facebook អីហ្នឹងគឺថាគួរតែផ្ដល់សេរីភាពឲ្យគាត់ហ្នឹងបញ្ចេញមតិបានច្រើនហើយគាត់ហ្នឹងគាត់រៀនពីប្រជាពលរដ្ឋមកវិញមិនមែនថាអេប្រជាពលរដ្ឋហ្នឹងចេះមិនដល់ខ្លួនអីអញ្ចឹងគឺថាវាអត់ត្រឹមត្រូវទេបាទគាត់គួរតែស្ដាប់មតិរបស់គេផងបាទអរគុណលោកអូនភៀបណាស់ដែលបានផ្ដល់ឱកាសខ្ញុំបានសម្ភាសន៍បាទសូមអរគុណហើយសូមជម្រាបលាត្រឹមប៉ុណ្្នឹងសិនបាទអរគុណច្រើនបាទលោកអ្នកបាទបលលនានាងជាទីមេត្រីរបបក្រុងភ្នំពេញនៅថ្ងៃសុក្រទី2ខែវិច្ឆិកានេះបានបញ្ជូនកងវិស្វកម្មលេខ594ចំនួន216នាក់ទៅចូលរួមបេសកកម្មរក្សាសន្តិភាពនៅឯសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនៅថ្ងៃទី2ខែវិច្ឆិកានេះក្រសួងការពារជាតិអះអាងថាការបញ្ជូនវិស្វកម្មលេខ594ដែលជាកងវិស្វកម្មជាលើកទី5ហើយដែលត្រូវបានបញ្ជូនទៅចូលរួមបេសកកម្មរក្សាសន្តិភាពនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលហើយការបញ្ជូននេះគឺធ្វើឡើងដោយធ្វើតាមកិច្ចព្រមព្រៀងរវាងរបបក្រុងភ្នំពេញនិងអង្គការសហប្រជាជាតិទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសលោកប៉ុលសរឿនលើកឡើងថាការបញ្ជូនកងទ័ពមួកខៀវនេះបញ្ជាក់ថាកម្ពុជាស្រឡាញ់សន្តិភាពនិងធ្វើឲ្យកិត្តិនាមរបស់កម្ពុជានឹងល្បីរន្ទឺលើសកលលោក
អ្នកវិភាគនិងមន្ត្រីបពប្រឆាំងឯណោះមិនយល់ដូច្នេះទេថាកម្ពុជាត្រូវតែដោះស្រាយបញ្ហាបន្ទាន់ចាំបាច់មួយចំនួនដើម្បីឲ្យសហគមន៍អន្តរជាតិមិនចាត់វិធានការដាក់ទណ្ឌកម្មនិងផ្តាច់ជំនួយសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតស្នើថាទន្ទឹមនឹងការផ្តាច់ញាចិត្តរបស់របបលហ៊ុនសែននៅក្នុងការជួយការពារសន្តិភាពនៅក្នុងពិភពលោករបបនេះក៏គួរតែសហការជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីការពារស្ថិរភាពសង្គមកម្ពុជាដែលកំពុងតែជួបវិបត្តិនយោបាយនោះដែរក៏ប៉ុន្តែលោកយល់ថារបបនេះគ្មានចេតនាស្ដារស្ថិរភាពសង្គមនិងបញ្ហារំលោភសិទ្ធិមនុស្សសិទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសរបស់ខ្លួនទេព្រោះរបបនេះខ្លាចចាញ់ឆ្នោតគណៈបកប្រឆាំងនិងបានត្រឹមតែផ្ដល់សន្តិភាពคลែងคลายដល់កម្ពុជាតែប៉ុណ្ណោះចំណែកប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិលោកហេងសុកសានឯណោះវិញដែលកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសនិយាយថាដោយសារតែការបញ្ជូនកងទ័ពមុខឃៀវទៅបំពេញបេសកកម្មថែរក្សាសន្តិភាពនេះលោកហ៊ុនសែនតែងតែដើរនិយាយប្រាប់គេឯងថាខ្លួនបានបំពេញកាតព្វកិច្ចក្នុងនាមជាសមាជិកនៃអង្គការសហប្រជាជាតិលោកលើកឡើងទៀតថានៅក្នុងស្ថានភាពវិបត្តិនយោបាយនៅកម្ពុជាសព្វថ្ងៃរបបនេះគួរតែដោះស្រាយវិបត្តិរបស់ខ្លួនឲ្យបានល្អដូចនឹងរបបនេះបានចូលរួមថែរក្សាសន្តិភាពឲ្យប្រទេសនានាផ្សេងទៀតនៅក្នុងរយៈពេលជាង12ឆ្នាំកន្លងមកនេះកម្ពុជាបានចូលរួមបញ្ជូនកងទ័ពឬក៏កម្លាំងមុខឃៀវជាង 5,000 នាក់ហើយទៅក្រៅប្រទេសនេះបានលោកនាងជាទីមេត្រីលោកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមូនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាមេត្រីសុខស代